បាទប្រិមិត្តបន្តវគ្គទី3ហើយសម្រាប់វគ្គទី3នេះសូមជម្រាបជូនប្រិមិត្តងាកមកមើលព័ត៌មាននៅខាងតំបន់មជ្ឈិមបូព៌ាដែលសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នេះកំពុងតែរីកសាយភាយកាន់តែធំទៅរកទីបញ្ចប់មិនទាន់ឃើញបាទនៅពេលម៉ោងដែលខ្ញុំកំពុងតែនិយាយនេះព័ត៌មានពីកាសែតអាហ្សាសេរ៉ាអំបញ្ញមិញបានបញ្ជាក់ថាអ៊ីរ៉ង់កំពុងតែវាយសង្គ្រប់ខ្លាំងទៅលើមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅគុយវ៉ែតនិងបារ៉ែនបាទដែលធ្វើឲ្យកប៉ាល់ដឹកប្រេងចំនួន2គ្រឿងបានឆេះនៅឯកំពង់ផែអញ្ចឹងឥឡូវនេះនៅក្នុងប្រទេសគុយវ៉ែតទាំងមូលក្របរបស់អ៊ីរ៉ង់មិនមែនធ្លាក់ចំតែមូលដ្ឋានទ័ពសហរដ្ឋអាមេរិកទេគឺហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់គុយវ៉ែតជាច្រើនកន្លែងត្រូវបានរងការបំផ្លាញទាំងរោងចក្រចម្រាញ់ទឹកប្រាយឲ្យមកសាបទាំងកន្លែងរោងចក្រជាច្រើនផ្សេងទៀតដែលជាការផ្គត់ផ្គង់សម្រាប់ប្រជាពលរដ្ឋនៅក្នុងគុយវ៉ែតទាំងមូលព្រោះប្រទេសនេះជាប្រទេសមួយដែលគេហៅថាវាលខ្សាច់ភាគច្រើនចា៎ដែលពួកគេរស់នៅតំបន់ឈូងសមុទ្របាទដល់ចឹងទៅគេពឹងផ្អែកទៅលើប្រព័ន្ធអគ្គិសនីជាអ្នកធ្វើឲ្យការរស់នៅរបស់ប្រជាពលរដ្ឋនឹងបានសុខដុមប៉ុន្តែឥឡូវនេះការបំផ្លាញផ្នែកចរន្តអគ្គិសនីការបំផ្លាញទៅលើនៃប្រព័ន្ធផ្គត់ផ្គង់ទឹកដែលធ្វើឲ្យប្រទេសនេះកាន់តែរងទុក្ខវេទនាខ្លាំងបាទអញ្ចឹងទោះបីអ៊ីរ៉ង់ប្រកាសថាសង្គ្រាមនេះមិនមែនជាសង្គ្រាមដែលអ៊ីរ៉ង់សម្ដៅទៅលើនៃប្រទេសគុយវ៉ែតប្រទេសនៃតំបន់អារ៉ាប់ទេតែគឺសម្ដៅទៅលើមូលដ្ឋានទ័ពសហរដ្ឋអាមេរិកបាទសហរដ្ឋអាមេរិកអញ្ចឹងឥឡូវនេះកាន់តែធ្ងន់ធ្ងរហើយអ៊ីរ៉ង់ឥឡូវប្រកាសថាខ្លួនតិចទៀតឥឡូវអត់ទាន់បានប្រកាសបើកសង្គ្រាមពេញលេញទេតែប៉ុន្តែបើសិនជាសហរដ្ឋអាមេរិកនៅតែបន្តវាយខ្លាំងនោះនឹងប្រកាសសង្គ្រាមពេញទីតែម្ដងបាទនេះអ៊ីរ៉ង់បានប្រកាសនៅតាមកាសែតអាហ្សាសេរ៉ាបានលើកឡើងអញ្ចឹងបងប្អូនក៏ប៉ុន្តែសហរដ្ឋអាមេរិកលោកត្រាំគាត់ពមៀនអីបន្ថែមទៀតនោះគឺមានបន្តបន្ទាប់អញ្ជើញជំនាញបាទតកតងជាមួយនឹងស្ថានភាពនៅតំបន់មជ្ឈិមបូព៌ានៅក្នុងពេលនេះការវាយប្រហារចូលដល់យប់ទី10នៅតែបន្តដដែលហើយនៅមុននេះបន្តិចគឺស្ថានទូតរបស់សហរដ្ឋអាមេរិកបានជូនដំណឹងជាសកលតែម្ដងសម្រាប់បញ្ហាភាពតានតឹងនៅក្នុងតំបន់មជ្ឈិមបូព៌ាហើយស្ថានភាពសន្តិសុខហើយជូនដំណឹងដល់ពលរដ្ឋអាមេរិករបស់ខ្លួនដែលកំពុងតែរស់នៅក្នុងតំបន់មជ្ឈិមបូព៌ាទាំងអស់ឲ្យមានការយកចិត្តទុកដាក់ហើយប្រុងប្រយ័ត្នឲ្យបានខ្ពស់សម្រាប់នៅក្នុងស្ថានភាពម៉ោងនេះហើយដោយសារតែមានបញ្ហាមួយចំនួនវាអាចនឹងកើតមានឡើងតួយ៉ាងដូចជាការលុបចោលជើងហោះហើរចាពីតំបន់មជ្ឈិមបូព៌ាមកកាន់សហរដ្ឋអាមេរិកក៏ដូចជាការបិទដែនអាកាសជាបណ្ដោះអាសន្នចាដែលអាចធ្វើឲ្យមានការប៉ះពាល់ទៅដល់ការធ្វើដំណើរឬក៏អ្នកចង់ចាក់ចេញពីមជ្ឈិមបូព៌ាមកកាន់សហរដ្ឋអាមេរិកជាដើមក្តីអញ្ចឹងអាមេរិកក៏ក្រៅពីប្រកាសជាសាធារណៈហើយនោះក៏បានផ្ដល់ដំណឹងនេះចាជូនទៅតាមបណ្ដាញគ្រប់ទាំងអស់តាមផ្នែកសន្តិសុខពីស្ថានទូតស្ថានកុងស៊ុលក៏ដូចជាអាជ្ញាធរតាមតំបន់ទាំងអស់ហើយចំពោះពលរដ្ឋអាមេរិកចាដែលនៅក្រៅពីតំបន់មជ្ឈិមបូព៌ាគឺអាមេរិកបញ្ជាក់ថាឲ្យពិចារណាឡើងវិញចាចំពោះការធ្វើដំណើរបើសិនបើមានជើងហោះហើរណាមួយកាត់លើតំបន់មជ្ឈិមបូព៌ាហ្នឹងចាសូមឲ្យពិចារណាត្រង់ចំណុចនេះហើយ
ទីតាំងការទូតរបស់សហរដ្ឋអាមេរិករួមទាំងទីតាំងនៅក្រៅតំបន់មជ្ឈមបូព៌ាចាគឺសុទ្ធតែជាទីតាំងដែលអាមេរិកអះអាងថាអ៊ីរ៉ង់អាចនឹងកំណត់គោលដៅវាយប្រហារហើយប្រទេសអ៊ីរ៉ង់និងក្រុមគាំទ្រអ៊ីរ៉ង់ចាអាចនឹងកំណត់គោលដៅផ្សេងទៀតចាសម្រាប់សហរដ្ឋអាមេរិកនៅក្រៅប្រទេសឬក៏នៅក្រៅទីតាំងដែលផ្សេងនៅតំបន់មួយចំនួនដែលមានទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកជាពិសេសនោះគឺពលរដ្ឋអាមេរិកនៅទូទាំងពិភពលោកតែម្ដងផងដែរចាអញ្ចឹងគឺអាមេរិកបានឲ្យប្រជាពលរដ្ឋរបស់ខ្លួនប្រុងប្រយ័ត្នហើយស្ថានភាពគិតត្រឹមពេលនេះគឺអ៊ីរ៉ង់បានបាញ់ផ្លោងមីស៊ីលថ្មីចាមីស៊ីល ballistic បាញ់ចូលទៅកាន់ប្រទេសហ្សូដានីចាដែលនេះគឺជាការបាញ់ថ្មីមួយទៀតនៅក្នុងវេលាព្រឹកនេះផ្ទាល់តែម្ដងដែលធ្វើឲ្យភាពតានតឹងនឹងកាន់តែមានការឡើងកម្ដៅខ្លាំងតែម្ដងហើយបើតាមយោធារបស់ហ្សូដានីគឺបានបញ្ជាក់ថាការបាញ់ផ្លោង ballistic ហ្នឹងគឺចំនួន3ចាមីស៊ីល ballistic ចំនួន3ចាប៉ុន្តែត្រូវបានស្ទាក់ចាប់បានដោយប្រព័ន្ធការពារដែនអាកាសនៅក្នុងប្រទេសហ្សូដានីក៏មិនមានរបាយការណ៍ណាខូចខាតដែរប៉ុន្តែគ្រាន់ថានៅក្នុងម៉ោងនេះអាចចាប់បានហើយនៅម៉ោងក្រោយក៏មិនទាន់ហ៊ានធានាពីសុវត្ថិភាពអញ្ចឹងស្ថានភាពនៅតែបន្តក្តៅនៅឡើយហើយក្រៅពីការបាញ់មីស៊ីល ballistic ទៅលើប្រទេសហ្សូដានីហើយអ៊ីរ៉ង់បានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើករបស់អាមេរិកប្រភេទ Lucas ចាដែលប្រើសម្រាប់វាយប្រហារនៅលើដែនអាកាសដែលក្នុងនោះដែរគឺប្រភេទ Lucas នេះគឺត្រូវបានភាគីអ៊ីរ៉ង់អះអាងថាស្ទាក់ចាប់បានហើយត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសរបស់កងឆ្មាំបដិវត្តន៍អ៊ីស្លាមអ៊ីរ៉ង់ពេលដែលយន្តហោះ drone Lucas នេះគឺហោះចូលទៅជិតច្រកសមុទ្រអុកមូសអញ្ចឹង Lucas នេះគឺជាប្រភេទ drone ខ្នាតធំគ្មានមនុស្សបើកចាហើយតម្លៃវាប៉ាន់ស្មានមួយគ្រឿងប្រហែលជា$35,000ប៉ុន្តែត្រូវបានតម្លៃប៉ាន់ស្មានមួយគ្រឿង$35,000ផលិតឡើងថាលៀនអត់ទេអានេះគេធ្វើនៅក្នុងតម្លៃថោកចាប៉ុន្តែចំនួនច្រើនចាអានេះបាញ់ទៅតែ one way ជាប្រភេទ one way attack drone នេះទៅគឺទៅហ្មងកំទេចចោលទៅកំទេចខ្លួនវាចោលចាកំទេចខ្លួនវាចោលតែម្ដងចាអញ្ចឹងត្រូវបានបាញ់ហើយសម្រាប់ភាគីសហរដ្ឋអាមេរិកវិញក៏បានអះអាងថាសម្រាប់ការវាយប្រហារទៅលើអ៊ីរ៉ង់នៅក្នុងយប់ថ្ងៃទី10នេះគឺទីបញ្ជាការកណ្ដាលរបស់អាមេរិកចាបានវាយប្រហារទៅលើទីតាំងរបស់អ៊ីរ៉ង់ជាប់គ្នាចាក្រោមការបញ្ជារបស់លោកដូណាល់ត្រាំផ្ទាល់ចាប្រធានាធិបតីសហរដ្ឋអាមេរិកអញ្ចឹងគឺការបន្តវាយប្រហារបានធ្លាយមកដល់តំបន់បាសាអាបាសចាកោះកេសឹមនិងតំបន់ស៊ីរីកនៅក្នុងភាគខាងត្បូងប្រទេសអ៊ីរ៉ង់ហើយគោលដៅដែលអាមេរិកបន្តឆ្ពោះទៅវាយប្រហារបន្ថែមនោះគឺការវាយសម្រុកទៅលើឃ្លាំងស្តុកអាវុធចាប្រព័ន្ធរ៉ាដាតាមតំបន់ឆ្នេរនិងទីតាំងបាញ់បង្ហោះយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់ហើយអ្វីដែលសំខាន់នោះគឺគ្រប់បណ្ដាញទាំងអស់ដែលអាមេរិកចាត់ទុកថាជាការប្រើដើម្បីគម្រាមកំហែងការដឹកជញ្ជូនតាមផ្លូវសមុទ្រអុកមូសនោះគឺអាមេរិកកំទេចទាំងអស់អញ្ចឹងប្រតិបត្តិការនេះនៅតែបន្តនៅក្នុងការធ្វើឲ្យមានភាពតានតឹងកើតឡើងនៅក្នុងតំបន់មជ្ឈមបូព៌ារវាងអាមេរិកនិងអ៊ីរ៉ង់ដដែលចា៎ប្រិមិត្តសង្គ្រាមនេះបើយើងពិនិត្យមើលភាគីទាំងពីរកំពុងតែប្រយុទ្ធគ្នាគឺណែអតិពលក្របអតិពលសពាវុធអតិពលយុទ្ធោបករណ៍ដែលកំពុងតែប្រយុទ្ធគ្នានេះសពប្រហែលថ្ងៃនេះយើងគិតជុំទី3នេះណាបានន័យថា9 យប់10ថ្ងៃចូល10យប់ហើយ10យប់ហើយចាអូខេអញ្ចឹងបើយើងមើលអំពីសពាវុធរបស់សហរដ្ឋអាមេរិកដែលយុទ្ធោបករណ៍របស់អាមេរិកដែលកំពុងតែវាយទៅលើអ៊ីរ៉ង់យ៉ាងសធប់នោះមានប្រភេទកំជ្រួចឆ្លងទ្វីបជាច្រើនប្រភេទអានេះយើងប្រើប្រភេទកំជ្រួចណាចា៎បាទកំជ្រួចបន្ទាប់មកទៀតយន្តហោះបាទអាមេរិកប្រើយន្តហោះទម្លាក់គ្រាប់បែកជាច្រើនប្រភេទតែមិនទាន់ប្រើប្រភេទណែ B2 នៅឡើយទេចា៎បាទមិនទាន់ប្រើនៅឡើយទេអញ្ចឹងប្រភេទយន្តហោះគ្រប់ទម្រង់ដែលអាមេរិកមានហើយដែលត្រូវហោះធ្វើការប្រយុទ្ធនេះវាប្រេងពេលខ្លះវាត្រូវអស់ពាក់កណ្ដាលទីត្រូវមានយន្តហោះទៅចាំចាក់ប្រេងនៅកណ្ដាលអាកាសទៀត
លើអាកាសទៅទៀតបាទនេះអាមេរិកគឺគាត់មានទម្រង់ច្រើនដែលទៅធ្វើសង្គ្រាមក្នុងរយៈចម្ងាយឆ្ងាយដែលអ៊ីរ៉ង់ខ្លះចម្ងាយទីតាំងដែលអាមេរិកទៅកំទេចអ៊ីរ៉ង់នោះគឺអ៊ីរ៉ង់បាញ់អដល់ក៏មានដែរចា៎បាទអញ្ចឹងវាមានច្រើនជំរឿសតមកទៀតគឺ drone បាទអាមេរិកប៉ុន្តែបើយើងក៏លេខទៅមើលខាងអ៊ីរ៉ង់មានតែកម្រិត2ប្រភេទដែលអ៊ីរ៉ង់កំពុងតែតទល់ជាមួយអាមេរិកយ៉ាងស្វិតស្វាញនេះគឺមានតែជាប្រភេទកំជ្រួចដែលមានប្រភេទកំជ្រួចហ្នឹងយើងនិយាយថាវាច្រើនប្រភេទបាទយើងមិនអាចរាប់មួយឲ្យអស់យើងប្រើតែកំជ្រួចមួយមុខទៅចុះបាទជាច្រើនប្រភេទរបស់អ៊ីរ៉ង់ហើយនឹង drone តែប៉ុណ្ណោះបាទចំណែកឯកងទ័ពថ្មើរជើងរបស់អ៊ីរ៉ង់បានត្រឹមតែ10000បាទមិនបានប្រយុទ្ធតទល់លើគោកទេចា៎បានន័យថានៅត្រៀមលក្ខណៈបើសិនជាឧទាហរណ៍ថាកងទ័ពអាមេរិកថ្មើរជើងឡើងទៅអានឹងបានវាជួបគ្នាប៉ុន្តែម៉ោងនេះឥឡូវយើងគិតថា10យប់11ថ្ងៃទៅហើយគឺភាគីទាំងពីរហ្នឹងគឺសិតតែប្រយុទ្ធពីចម្ងាយទាំងអស់បាទប្រយុទ្ធពីចម្ងាយដល់ផ្ទាល់តែយន្តហោះទេចា៎បាទដោយសារយន្តហោះវាមានមនុស្សបើកបាទបើនិយាយពីកំជ្រួចនិយាយពី drone គឺប្រភេទអត់មនុស្សចា៎បាទនេះចង់និយាយថាការប្រៀបធៀបសភាវុធដែលកំពុងតែប្រយុទ្ធរវាងភាគីទាំងពីរហ្នឹងចា៎បាទអាមេរិកប្រើប្រព័ន្ធដែនអាកាសចាវាយប្រហារទៅលើអ៊ីរ៉ង់មានដូចជាយន្តហោះ F-15 F-16 F-18 F-22 ចាក៏មានជាមួយនឹង drone MQ-9 ហើយក៏មាននឹងEA-18G បន្ថែមទៀតហើយនឹងគ្រឿងសព្វាវុធទំនើបផ្សេងទៀតចាធម្មតាគេចាខ្លាដោយសារតែអ៊ីរ៉ង់មានបទពិសោធន៍ដែលអាមេរិកនិងអ៊ីស្រាអែលកំទេចកំជ្រួចរបស់ខ្លួននៅកន្លែងក្រោមរូងភ្នំកន្លែងច្រកភ្នំណាផ្សេងនោះអ៊ីរ៉ង់ឥឡូវគឺមានបទពិសោធន៍ក្នុងការលាក់កំជ្រួចរបស់ខ្លួនមានច្រើនទម្រង់អញ្ចឹងពេលដែលអាមេរិកទៅកំទេចទីតាំងមួយហ្នឹងគឺកំជ្រួចរបស់អ៊ីរ៉ង់ខ្លះត្រូវបានចេញពីវាលខ្សាច់ហើយវាលខ្សាច់នោះគឺបានតែកប់នៅក្រោមវាលខ្សាច់ហ្នឹងគឺស្រាប់ដើមចេញទៅទាំងវងតែម្ដងបាទខ្លះចេញពីក្នុងដីវាលខ្សាច់ខ្លះចេញពីក្នុងដីទំនាបភ័យភ្នំខ្លះចេញពីក្នុងរូងភ្នំបាទចេញច្រើនទម្រង់ខ្លះទៀតត្រូវបាញ់ចេញពីក្រោមសមុទ្រក៏មានបាទអញ្ចឹងទម្រង់ដែលអ៊ីរ៉ង់បានបាញ់ចេញដែលគាត់លាក់កុំឲ្យអាមេរិកចាប់អារម្មណ៍កុំឲ្យអាមេរិកចាប់បានចា៎បាទអញ្ចឹងទីតាំងដែលធ្វើឲ្យអ៊ីរ៉ង់គេចពីការកំទេចរបស់សហរដ្ឋអាមេរិកដែលបាញ់ទៅសហរដ្ឋអាមេរិកវិញមូលដ្ឋានទ័ពអាមេរិកបានច្រើននោះគឺដោយសារតែអ៊ីរ៉ង់មានយុទ្ធសាស្ត្រលាក់កំជ្រួចហ្នឹងគឺមានច្រើនទម្រង់កំទេចអស់កន្លែងមួយប៉ុន្តែនៅកន្លែងមួយផ្សេងទៀតបាទអញ្ចឹងបានន័យថាកំជ្រួចរបស់អ៊ីរ៉ង់បាញ់អត់ចេះអស់ចា៎បាទនេះដែលធ្វើឲ្យអាមេរិកឥឡូវនេះកំពុងតែវិលដែរបាទកំពុងតែប្រឈមនឹងដែរមកដល់ម៉ោងនេះគឺកងទ័ពសហរដ្ឋអាមេរិកតួលេខគឺរបួសឡើងដល់ជាង100នាក់ទៅហើយបាទជាង100នាក់ទៅហើយនឹងស្លាប់នោះគឺដូចជាកើនលើសពី17ហើយចា៎បាទតាមតួលេខចុងក្រោយហើយអ៊ីរ៉ង់ដូចជាថាស្លាប់រាប់រយហើយបាទឬថារាប់រយហើយបាទហ្នឹងហើយអរគុណប្រិមិត្តនេះចង់ការប្រៀបធៀបចំពោះសង្គ្រាមដែលកំពុងតែកើតឡើងនេះបាទអរគុណប្រិមិត្តតោះសូមពេលសម្រាប់បន្តិចទៀតចាំបន្តវគ្គទី4ជាវគ្គបញ្ចប់ចុងក្រោយ